សូមចូលរួមរំលែកទុក្ខខណៈដែលម្ចាស់ស្ត្រីចក្រភពអង់គ្លេសអេលីសាបេតបានសោយទីវង្គតហើយ មជ្ឈមណ្ឌលស្ត្រី អេលីសាបេត កើតនៅថ្ងៃទី 21 ខែមេសាឆ្នាំ 1926 បានទទួលមរណភាពនៅថ្ងៃទី 8 ខែកញ្ញាឆ្នាំ 2022 គឺជាមហាក្សត្រីនៃចក្រភពអង់គ្លេសចាប់ពីថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 1952 រហូតដល់ការសោយទីវង្គត នៅឆ្នាំ 2022 កំណត់ត្រាវែងជាងគេទី 2 នៃប្រទេសដែលមានអធិបតេយ្យភាព នៅពេលទ្រង់សោយទីវង្គត អេលីសាបេត គឺជាមហាក្សត្រីនៃអាណាចក្រ Commonwealth 14 ផ្សេងទៀតបន្ថែមពីលើចក្រភពអង់គ្លេស ជាកូនដំបូងរបស់អ្នកអង្គញានិង Duchess of York មជ្ឈមណ្ឌលស្ត្រី Elizabeth កើតនៅមេហ្វៀ ទីក្រុងឡុង ជាកូនដំបូងរបស់អ្នកអង្គញានិង Duchess of York ឪពុករបស់ទ្រង់បានឡើងសោយរាជ្យនៅក្នុងឆ្នាំ 1936 បន្ទាប់ពីការដាក់រាជរបស់ប្អូនប្រុសរបស់គាត់ គឺស្ដេច Edward ដែលធ្វើឲ្យ Elizabeth ជាអ្នកស្នងមរតក ទ្រង់ទទួលការអប់រំជាលក្ខណៈឯកជននៅឯផ្ទះ ហើយបានចាប់ផ្ដើមបំពេញមុខងារជាសាធារណៈនៅក្នុងកំឡុងសង្គ្រាមលោកលើកទី 2 ដែលបម្រើក្នុងសេវាកម្មថែទាំជំនួយនៅក្នុងខែវិច្ឆិកាឆ្នាំ 1947 ទ្រង់បានរៀបការជាមួយនឹងព្រះអង្គម្ចាស់ហ្វីលីបដែលជាអតីតព្រះអង្គម្ចាស់នៅប្រទេសក្រិចនិងដាណឺម៉ាក ហើយអភិភិពារបស់ទ្រង់ទាំងពីរគឺមានរយៈពេលជិត13ឆ្នាំរហូតដល់ការសោយទីវង្គតនៅខែមេសាឆ្នាំ 2021 ទ្រង់ទាំងពីរមានបុត្រ4ព្រះអង្គរួមគ្នា Charlie Annie ព្រះនាងរូយ៉ាល់ព្រះអង្គម្ចាស់អេនឌ្រេនៅពេលដែលបិតារបស់ទ្រង់ទទួលមរណភាពនៅក្នុងខែកុម្ភៈឆ្នាំ 1952 អេលីសាបេតនៅពេលនោះមានប្រជញ្ញាមាយុ 25 ឆ្នាំបានក្លាយទៅជាមហាក្សត្រីយ៉ាននេះនៃបណ្ដាប្រទេសឯករាជ្យចំនួន 7 ចក្រភពអង់គ្លេសកាណាដាអូស្ត្រាលីនូវែលសេឡង់អាហ្វ្រិកខាងត្បូងប៉ាគីស្ថាននិងស៊ីឡុងដែលត្រូវបានគេស្គាល់ថាជាស្រីលង្កាក៏ដោយប្រមុខនៃ Commonwealth Elizabeth បានសោយរាជ្យជារាជាធិបតីអាស្រ័យរដ្ឋធម្មនុញ្ញតាមរយៈការផ្លាស់ប្តូរនយោបាយសំខាន់ៗដូចជាបញ្ហានៅអៀកឡង់ខាងជើងការបដិវត្តនៅចក្រភពអង់គ្លេសការកាត់អាណានិគមនៃទ្វីបអាហ្វ្រិកនិងការចូលជាសមាជិករបស់ចក្រភពអង់គ្លេសក្នុងសហគមន៍អឺរ៉ុបព្រមជាមួយនឹងការដកខ្លួនចេញពីសហភាពអឺរ៉ុបផងដែរ ចំនួនអាណាចក្ររបស់ទ្រង់ប្រែប្រួលតាមពេលវេលាដោយសារតែទឹកដីទទួលឯករាជ្យហើយអាណាចក្រខ្លះបានក្លាយទៅជាសាធារណរដ្ឋ ដំណើរទស្សនកិច្ចនិងកិច្ចប្រជុំប្រវត្តិសាស្ត្រជាច្រើនរបស់ទ្រង់រួមមានដំណើរទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ប្រទេសចិននៅក្នុងឆ្នាំ 1986 ប្រទេសរុស្ស៊ីនៅក្នុងឆ្នាំ 1994 សាធារណរដ្ឋអេកឡង់នៅក្នុងឆ្នាំ 2011 និងដំណើរទស្សនកិច្ចជាមួយនឹងសម្ដេចប៉ាចំនួន 5 ព្រឹត្តិការណ៍សំខាន់ៗរួមមានការឡើងគ្រងរាជ្យរបស់អេលីសាបេតក្នុងឆ្នាំ 1953 និងការប្រារព្ធពិធីជប់លៀងប្រាក់មាសពេជ្រនិងផ្លាទីនៀមជូប៊ីលេសនៅក្នុងឆ្នាំ 1977 ឆ្នាំ 2002 ឆ្នាំ 2012 និងឆ្នាំ 2022 អេលីសាបេតគឺជាស្ដេចអង់គ្លេសដែលសោយរាជ្យយូរជាងគេហើយជាស្ដេចដែលសោយរាជ្យយូរបំផុតទី 2 ដែលអាចផ្ទៀងផ្ទាត់បាននៅក្នុងប្រវត្តិសាស្ត្រពិភពលោកតែនៅពីក្រោយស្ដេចល្វីងនៃប្រទេសបារាំង ទ្រង់បានប្រឈមមុខនឹងមនោសញ្ចេតនាសាធារណរដ្ឋម្ដងម្កាលនឹងការរិះគន់ប្រព័ន្ធផ្សព្វផ្សាយអំពីគ្រួសាររបស់ទ្រង់ជាពិសេសបន្ទាប់ពីការបែកបាក់នៃអភិភិពាករបស់កូនទ្រង់ដែលមានឈ្មោះថាអនុហរីប៊លីសក្នុងឆ្នាំ 1976និងការស្លាប់របស់អតីតកូនប្រសារស្រីដាយ៉ាណាដែលជាម្ចាស់ស្ត្រីនៃវ៉ាលេសក្នុងឆ្នាំ 1976 ទោះបីជាយ៉ាងណាក៏ដោយការគ្រប់គ្រងទ្រង់សម្រាប់របបរាជានិយមចក្រភពអង់គ្លេសនៅតែខ្ពស់ជាលំ
នៅ Belmore Castle នាងត្រូវបានស្នងរាជបន្តដោយកូនប្រុសច្បងរបស់នាងដែលមានឈ្មោះថា Charlie